The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រៅវិទ្យាមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពោះបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រៅវិទ្យាមានបញ្ចុះតម្លៃ10%ដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រៅវិទ្យាគឺមានទី
0778 438 439សូមអរគុណ